ជីវិតអត់មានស្នេហាអញ្ចឹងឯកាអត់ប្រសិនបើឆ្លើយថាមិនឯកានោះខ្ញុំហាក់ដូចជាកុហកនឹងអារម្មណ៍ខ្លួនឯងមែនពេលខ្លះខ្ញុំពិតជាឯកាមែនក៏ចង់មានដៃគូក៏ចង់មានមនុស្សម្នាក់ក្នុងជីវិតដែរឃើញគេមានគូផ្អែមល្ហែមពេលខ្លះលួចទៅចិត្តនឹងខ្លួនឯងដែរហ្នឹងតែសួរថារាល់ថ្ងៃក្រុមគ្រាចិត្តដោយសារតែអត់មានស្នេហានឹងទេគឺអត់តែម្ដងប្រសិនបើមិនទាន់ជួបមនុស្សល្អម្នាក់ខ្ញុំក៏នឹងបន្តរស់នៅម្នាក់ឯងបែបនេះបន្តទៀតអ្វីបើពេលខ្លះឯកាបន្តិចប៉ុន្តែខ្ញុំក៏មិនបានបដិបដួលលើជីវិតគូលើរឿងស្នេហាអីហ្នឹងពេកទេព្រោះខ្ញុំមានទំនួលខុសត្រូវជាច្រើនក្នុងជីវិតខ្ញុំមានរឿងច្រើនណាស់ដែលត្រូវធ្វើសូម្បីតែបំណងខ្លួនឯងនៅមិនទាន់បំពេញអស់ផងអាចថាប្រហែលជាខ្ញុំរឹងមាំខ្លួនឯងអាចថាខ្ញុំមានឯករាជ្យភាពពេញលេញនឹងជីវិតខ្លួនឯងអាចថាខ្ញុំចេះផ្ដល់ក្តីស្រឡាញ់ឲ្យខ្លួនឯងទើបបានជាស្នេហាវាមិនមែនជាអ្វីៗគ្រប់យ៉ាងនៃជីវិតខ្ញុំមិនដែលរំពឹងមិនដែលគិតថានឹងយកក្តីសុខសុភមង្គលខ្លួនឯងទៅផ្ញើនឹងអ្នកណាទេក្នុងខណៈនេះក្នុងពេលដែលខ្ញុំមិនទាន់ជួបដៃគូជីវិតខ្ញុំនឹងធ្វើខ្លួនឲ្យកាន់តែល្អប្រសើរកាន់តែរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃឯគូជីវិតទុកពេលវេលាជាអ្នកកំណត់ទៅចុះដឹងត្រឹមថាពេលនេះត្រូវរស់នៅឲ្យល្អបំផុតហើយខ្ញុំនៅតែមានជំនឿចិត្តថាការដែលយើងមិនទាន់ជួបគូជីវិតពេលនេះព្រោះមនុស្សល្អពិតប្រាកដម្នាក់កំពុងស្វែងរកយើងម្នាក់នោះនឹងបង្ហាញខ្លួនហើយនឹងដើរចូលជីវិតយើងនៅថ្ងៃណា